ស្ដីបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំចាប់ដើមចែករំលែកពី ISO ហើយខ្ញុំក៏ញ៉ាំ ISO ហេតុអីបានត្រូវញ៉ាំ ISO អញ្ចឹងបងប្អូនទាំងអស់គ្នាដឹងហើយថាតកតូនជាមួយទំនឹងរាល់ថ្ងៃគឺជាអ្វីដែលចាំបាច់គឺយើងហៅថា weight management គឺគ្រប់គ្រងសមតុល្យនៅទំនឹងអញ្ចឹងហេតុអីបានយើងត្រូវដឹងពីសមតុល្យនៃទំនឹងដោយសាររាល់ថ្ងៃជំងឺសកលជាច្រើនទាំង10មុខជាពិសេសគឺតកតូនជាមួយនឹងជំងឺធាត់គឺវាប៉ះពាល់យើងខ្លាំងមែនតែនអញ្ចឹង ISO គឺជារូបមន្តពិសេសដែលជួយយើងដែលជាអាហារសម្រាប់ជួយសុខភាពយើងយ៉ាងទៅគឺវាជួយធ្វើឲ្យសមតុល្យទម្ងន់របស់យើងគឺបានល្អអញ្ចឹងនេះគឺជា ISO ហើយយើងមានការទទួលស្គាល់ត្រឹមត្រូវច្បាស់លាស់ជុំវិញពិភពលោកទាំងអស់ដែលបញ្ជាក់ថាក្នុងមួយកញ្ចប់ISO meal ហើយជាមួយនឹង fruit juice ហ្នឹងគឺស្មើនឹង160កាឡូរីដែលពេលដែលយើងញ៉ាំគឺវាជួយសុខភាពយើងតែម្ដងអត់ចាំបាច់យើងត្រូវញ៉ាំកាទៀវមួយចានទេអញ្ចឹងកាឡូរីរបស់វារហូតដល់800កាឡូរីអញ្ចឹងមានន័យថាយើងញ៉ាំលើសអញ្ចឹងនេះគឺជា ISO ហើយនៅពេលដែលយើងញ៉ាំគឺយើងមានជួយទៅដល់សុខភាពវីតាមីនប្រូតេអ៊ីនអីក្នុងមួយកញ្ចប់ហ្នឹងអូតូរួចជាស្រេចហើយអញ្ចឹងគឺយើងប្រើទឹក250មីលីលីត្រហើយនេះគឺជា ISO meal shake អញ្ចឹងគឺគេមានរបៀបញ៉ាំអញ្ចឹងដូចបងប្អូនទាំងអស់គ្នាឃើញអញ្ចឹងណាโอเคអញ្ចឹង meal shake នេះគឺជា meal shake អញ្ចឹងនៅក្នុងមួយកញ្ចប់នេះកញ្ចប់របស់វាបែបហ្នឹងហើយនេះក្នុងមួយប្រអប់វាអញ្ចឹងនេះគឺជាមួយឈុតដែលយើងអាចញ៉ាំបាន14ថ្ងៃហើយនេះគឺជា fruit juice ហើយញ៉ាំទៅគឺអត់មានប៉ះពាល់សុខភាពអីទេហើយវាមិនមែនជាអាហារសម្រាប់សម្រកទម្ងន់អីទេគឺជាអាហារដើម្បីធ្វើឲ្យយើងមានសមតុល្យនៃទម្ងន់អញ្ចឹងយើងគ្រាន់តែដាក់វាលាយចូលគ្នាអញ្ចឹង ISO ហ្នឹងគឺយើងមានរបៀបញ៉ាំត្រឹមត្រូវច្បាស់លាស់របស់ ISO ដោយបងប្អូនទាំងអស់គ្នាឃើញនៅកន្លែងនេះគឺយើងហៅថាថ្ងៃដែលឆ្លាតវៃ135ហើយថ្ងៃដែលជាជំរើសអង្គាពហុសសៅអាទិត្យអញ្ចឹងមានន័យថាយើងញ៉ាំទៅអូតូម៉ាទិកសុខភាពសរីរាង្គវីតាមីនអីគ្រប់គ្រាន់រួចជាស្រេចហើយអញ្ចឹងអ្នកទាំងអស់គ្នាចាំមើលក្នុងរយៈពេល14ថ្ងៃក្រោយមានរឿងអីកើតឡើងអរគុណអ្នកទាំងអស់គ្នា